ឥឡូវយើងមកដល់អីគេពេជ្រនិលជួបអ្នកស្គាល់បាទភ្នំដិនបាទនេះសិនអ្នកអ្នកភ្នំដិនអ្នកភ្នំដិនបាទ ខ្ញុំដាច់ខ្ញុំដាច់មួយ មួយហូមួយ អឺចាក់ចាក់កកឡូទីខ្ញុំខ្ញុំខ្ញុំដាច់ចាំស្នេហ៍ អើយមានពាក្យ អត់គេខល មានពាក្យអីផ្ដាំផ្ញើដល់អ្នកបានមកទេ បានបានមកបានមក បើធានាចុយម៉ែ អូយបងបងធ្វើលុកដែរ OK OK សូមច្រើនអាណាខ្លាំងខ្លាំងចូលមកចូលមក អាណាខ្លាចខ្លាចបោ ខ្លាំងខ្លាំងចូលមក ខ្លាំងខ្លាំងចូល ជំរាបជំរាប ពេញលេពេញលេហើយចង់ថានៅពេញនេះគឺរីថាអាចមែនទេបាទអរគុណសម្រាប់ការឆ្លាញ់អឺអ្នកខាងគេអ្នកខាងគេកែគិរីវងបាទគិរីវងស្មោះគិរីវងស្មោះអរេគេថាខ្ញុំអ្នកទីរំខាតកៅស្មោះជា ខ្ញុំមកជាកៅដែរកៅដែ បរោះស្មោះចាំខាតកៅអ មកតកាមានតែសិលាស្វាជាងគេ អរគុណច្រើនបងសម្រាប់ការឆ្លាញ់ចូលចិត្តបាទ ស្វាជាងគេត អ កា ឺនេះយើងកំពុងមានវត្តមាននៅសួនសត្វពេជ្រនិលបាទ សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទប្រស្មោះអ្នកទាំងអស់គ្នាមើលវីដេអូនឹងមកពីខាងណាដែរអំបញ្ញមិញគឺខ្ញុំនិយាយលេងទេបងប្អូនកុំប្រកែប្រកាន់ដោយសារខ្ញុំមកនេះគឺជាលើកទី1ដំបូងបំផុតគឺសម្រាប់ខ្ញុំឯងអ្នកទាំងអស់គ្នាហើយខ្ញុំមកនេះគឺខ្ញុំតែងតែឮគេនិយាយថាពីពាក្យមួយទៅពាក្យមួយគឺថានៅពេជ្រនិលគឺមានសួនសត្វមានសួនសត្វនៅកន្លែងណាតែពេលដែលខ្ញុំមកផ្ទាល់គឺអត់មានមែនបងប្អូនគឺខ្ញុំឆ្ងល់ហើយខ្ញុំក៏បានដើរសួរគេក៏ប៉ុន្តែវាមិនមែនជាពាក្យពិតដូចគេនិយាយទេបងប្អូនសូមអរគុណកន្លែងនេះមែនទែនហើយក៏យប់នេះខ្លាំងមែនទែនដែលបានឲ្យខ្ញុំស្គាល់បងប្អូនអ្នកនៅខាងត្រឡប់គ្រីវងនៅភ្នំដិនគឺប៉ុតពិតជាមានទឹកចិត្តល្អល្អខ្លាំងមែនទែនអរគុណសម្រាប់ការស្រឡាញ់រាប់អាននិងចូលចិត្ត ហើយខ្ញុំក៏ពិតជាសប្បាយចិត្តខ្លាំងមែនទែនខ្ញុំមិនគួរណានឹងឃើញថាខ្លួនឯងមកដល់នេះមានអ្នកស្គាល់ច្រើនបាទចូលចិត្ត7ខេត្តបាទមានដូចជាខេត្តកោះកុងខេត្តកពតខេត្តតាកែវខេត្តកំពង់ស្ពឺខេត្តពោធិ៍សាត់បាទស្គាល់ខ្ញុំច្រើនខ្លាំងមែនទែនខ្ញុំពិតជាសប្បាយចិត្ត មិនឃើញអត់ បាទបាទ មិនឃើញបង មកឃើញបងមកសប្បាយចិត្តខ្លាំងមែនទែនបាទ នេះខ្ញុំ fan បងនេះ ពេលទៀត មិនជី fan មែន ចឹងនៅខាងនៅខាងណាវិញ នៅកំពង់ឆ្នាំង នៅ ដូចតែអ្នកទាំងអស់គ្នាកំពុងតែឃើញចឹងគឺខ្ញុំកំពុងតែនិយាយក៏បានមាន fan របស់ខ្ញុំគឺមកពីខាងខេត្តកំពង់ឆ្នាំងបាទនារីដ៏ស្រស់ស្អាតម្នាក់ខ្ញុំពិតជាមានទឹកចិត្តមួយដែលសប្បាយចិត្តរីករាយនិងអំភើបខ្លាំងមែនទែនដែលខ្ញុំបានមកដល់កន្លែងឆ្ងាយហើយមានអ្នកស្គាល់ខ្ញុំទៀតចឹងណាហើយខ្ញុំពិតជាអរគុណខ្លាំងខ្លាំងមែនទែនគឺខ្ញុំនឹកស្មានមកដល់ថាខ្ញុំមកដល់កន្លែងហ្នឹងមានអ្នកស្គាល់ចឹងអ្នកទាំងអស់គ្នាឥឡូវនេះ fan របស់ខ្ញុំក៏មិនបងយូរក៏បានធ្វើការ kiss ជាមួយបាត់ទៅហើយបាទ។